ดวงจัดมาปลายจะเกรียมกล่อมตึกมุกเนี่ยมาตรอบแต่สระทลาหอบบานสำรานโลหายมาสำนกจัดแต่ไอเหล่าแปรตุยสละตะวิงโปรโกนเธอเอาสนามยนยมระบอบมาเตอบัดบองแปรแต่เจียเกรียมกล่อมสระปอดสระปูนหอยเลือบตีมุกระบอบมาบังกอบแต่ดอยใส่กระไดตกกองวอลรอบรอยรอบปอนรอบเมินจมปูไม้หอบก็มันบานหอยไม้สำรานก็มันโลไม้เบาก็มันละหอยขนองจัดรอบไม้โดยเจียกันตกกันติงตกโตมันเองมันจะจับมันจะหอยหอยรูกายรอบไม้เปนี่โดยจะกลมแกงโดยจะมันสอบบ่สเลสลังสกอมเกียงซอยกำลังเชียงมนสเตอร์แต่ซอแต่สบายดันดอบหนึ่งชันปรังสำลังมือมกรเตียงกาตกเตียงเกรียมกรำเตียงคลอยซาดอยหาสได้มันรู้โตจัดหนังโคลนไอได้ขมิ้นสำนางบานโกนละอหนังเกโกนไหนกาโกนตื้อหนังจับกำนาปีบไตมาแซนเตรออคลังนะมารีขนองจัดคลังนะหอยมาสบายจัดนังประกวดปรมะเวเฮรทอเอาโกนแต่งอปรมะเวเฮรทอแต่งอนูเมียนปูนยางนาโกนนาตีมวยเมียนเมตากะโรนาโมดิตานังอเปคาทอแต่งลายปูนนี้แต่เปล่าปนัยจำปอกรกรบรูกตามใบอ้อยโกนเฟือใส่กระไดละอโกนนายเปกอนประโสดจันจับเตยจรณัยดังเตถามาเชื่อเพลกายปนาแต่มาก็เรียกน้องจัดโปรไม้ปานสำลังมือมกอนเคยกอนพอดพิสิกได้ตกกองวอลกอนนายเปกอนแจชอแจอังกอยแจดาแจนิยัยสได้แจหาวปกแจหาวแม่แจหาวมะแจหาวปาแม่คือมหาแสนสระลังกอนแม่โหหายกอนไกลแรงหอยแม่แต่งแต่ใบกอนดาวตามเตียปราบเกปราบไอถ่ากอนรบบอแม่เจนะปูไก่นะกูเอาสลังนะหอยแม่แต่งแต่กาเปียกอนกรบแบบยางมันเอาเมียนอันตรายนามวยเบียดเบียนต่อกอนลอยลูกต่อกอนอายุบานดอดนำเชียงไม่นายน้อมต่อโกนสตับโกนเฟือตามแต่ดอเปได้โกนทอมเป็นใบลานโกนใบเจรังตะตังมีเนียรังรูบันกอจ่าบันกอตมบันกอบองบันกอโอนบันกอปกบันกอไม้บันกอเย่บันกอตาตะวิงหอยบันสดับตามเปียตัวเมียนรบบปกไม้ลอยนี่หอยเจ้าหัดพอได้เฟื่อเอาชีวิตรบบมาดอกกำสอดมวยนี้เตอรูเรืออใส่กระไดซอกกอตาใส่กระไดตกลมปะมือเมียเด็กภัยคลาดแต่โกนตะวิงเมียนตาใส่กระไดตกเกรียมกรำเลี้ยลอมจีมวยตึกเป็นเด็กได้โหใจเลือแผ่นปอลเจเรียงรอทั้งไงโกนไหนตาเจ็ดมนไม้จำเปียเอาไว้ปีโกนเติบเจ็ดนี่กอนเฟื่อเอาใหม่รองตกริงไรสเตอร์ใส่ชีวิตรวมรัตดาวก็ได้ตกกองวอลควายเนยนายขนมจัดแม่ตัวกำนัดกัดเอาไว้มันจังบานตรมแต่องกอยสำรอตักแนกใส่ยมองวอเอาโกนเอาเมียนเมตาอนัดดอดวงจัดรบบอแม่ดอกำสอดมวยนี่นังกาอ่านกลัวชีวิตแม่มันเนี่ยนิพองบานได้เตะโกนโกนไหนแต่โกนดังได้เตะถาเป็นนี่ไม่จังเนยจีมวยโกนจังร่มรุ่จีมวยโกนให้ไม่จังเนยขบายโกนแต่โกนพร้อมแต่ตัวไม่มันเนี่ยนี่บานได้เตะให้ไม่ตกจัดโกนครั้งนะเคยโกนจะเอาดมไหลดอมมาใส่ได้สลายดอมมาใจเมื่อทายตอมดอมมาใจสลายมาใจเมื่อทายมายบอัตเรียดเพียบเกาะกระดาดอมมาแม่แตนออกครั้งนะหายมาย่างเวงเตียดแม่ก็มันจังเนยจะมวยโกนแต่โกนนะแต่มันแจ้เอาดำลายแม่
មិនស្រឡាញ់ម៉ែមិនចេះមើលថែម៉ែកូនខ្លះទៀតម៉ែនៅមួយថ្ងៃពីរថ្ងៃប្រែខ្លាយជាសម្លក់សំលៀងនិយាយខ្លាំងបន្ទោសមុខបន្ទោសក្រោយស្ដីបន្ទោសមើងងាយមើលថោកបណ្ដេញមុខក្រោយថាអញ្ចេះថាអញ្ចោះនិយាយអំពីកែវភ្នែកវិញដូចជាសម្លក់ដូចជាសំលៀងឌៀមដាមថាមុខថាក្រោយជេរមុខជេរក្រោយដេញមុខដេញក្រោយកូនអើយម៉ែមិនចេះនៅជាមួយកូនទេហើយពេលនេះម៉ែសូមលាកូនទាំងអស់គ្នាសិនហើយតែមុននឹងម៉ែលើកដៃលាកូនម៉ែសូមជូនពរជូនបុណ្យជូនកុសលកូនគ្រប់រូបគ្រប់គ្នាណាកូនណាសូមឲ្យកូនបានសុខសូមឲ្យកូនបានចម្រុងចម្រើនចំណែកឯជីវិតរបស់ម៉ែដ៏កំសត់ទុរគតតោកយ៉ាក់មួយនេះកូនកុំគិតកូនកុំខ្វល់ឲ្យតែកូនសុខឲ្យតែកូនស្រួលឲ្យតែកូនសប្បាយចិត្តនឹងក្រុមគ្រួសាររបស់កូនបានហើយកូនកុំគិតម៉ែណាកូនណាម៉ែនៅវត្តក៏បានម៉ែនៅចែកដីខ្មោចក៏បានម៉ែនៅព្រៃខ្មោចក៏បានម៉ែនៅតាមចាមផ្លូវដើរសុំទានគេឯងក៏បានម៉ែហូបប្រហុកហូបអំបិលក៏បានម៉ែនៅទីណាក៏បានដែរឲ្យតែកូនបានសុខបានស្រួលណាកូនណាហើយជីវិតរបស់ម៉ែដ៏កំសត់ទុរគតតោកយ៉ាក់មួយនេះម៉ែសូមផ្ញើតាមព្រេងវាសនាបុណ្យកុសលរបស់ម៉ែពេលនេះម៉ែសូមលាកូនទាំងអស់គ្នាសិនហើយសូមកូនទាំងអស់គ្នាកុំគិតពីម៉ែណាកូនណាម៉ែលាណាកូនបាយបាយកូនអើយពេលដែលម៉ែបាននិយាយបែបនេះតាមការពិតទៅម៉ែមិនចង់ចោះចេញពីកូនទេម៉ែមិនចង់ដើរចេញពីកូនទេពីព្រោះថាម៉ែស្រឡាញ់កូនម៉ែព្រួយបារម្ភពីកូនម៉ែគិតពីកូនខ្លាំងណាស់ពីព្រោះថាជីវិតរបស់កូនហាក់បីដូចជាជីវិតរបស់ម៉ែបើកូនមានទុក្ខម៉ែក៏មានទុក្ខខ្លាំងចំពោះកូនទៅដែរម៉ែធ្វើបែបនេះពីព្រោះថាម៉ែមិនចង់ឲ្យកូនពិបាកដោយសារម៉ែទេកូនអើយពេលដែលម៉ែបោះចំហៀនទៅមុខមួយចំហៀនដើមទ្រូងរបស់ម៉ែដូចជាថប់ដកដង្ហើមអត់ចេញដូចជាឈឺក្នុងដើមទ្រូងរបស់ម៉ែហាក់បីដូចជាគេយកកាំបិតមកចាក់ដើមទ្រូងរបស់ម៉ែរាប់រយរាប់ពាន់រាប់ម៉ឺនកាំបិតអញ្ចឹងម៉ែឈឺខ្លាំងណាស់ក៏ប៉ុន្តែម៉ែខំមាត់សង្កត់ចិត្តខំដើរទៅមុខទាំងទឹកភ្នែកទាំងអារម្មណ៍អួនណែនកូនអើយម៉ែធ្វើទាំងអស់នេះម៉ែចោះចេញពីកូនម៉ែលើកដៃកូនលានេះគឺថាម៉ែធ្វើដើម្បីកូនទាំងអស់គ្នាតែកូនដឹងដែរទេពីព្រោះថាម៉ែមិនចង់ឃើញកូនឆ្លោះទាស់គ្នាដោយសារតែម៉ែទេណាកូនណាកូនអើយម៉ែសូមសួរកូនមួយម៉ាត់ថាតើកូនមាននឹកឃើញសេចក្តីស្រឡាញ់របស់ម៉ែដែរទេកូនអើយកាលពីកូនឯងនៅតូចម៉ែបានដាក់ទានឲ្យកូនជានិច្ចកាលជារៀងរាល់ថ្ងៃម៉ែព្រមទទួលការលំបាកគ្រប់យ៉ាងជំនួសកូនម៉ែរងចាំបម្រើកូនជានិច្ចតាំងតែពីកូនកើតមកម្លេះហើយម៉ែបានបំបើកដោះឲ្យកូនម៉ែបានថ្នាក់ថ្នមកូនហើយម៉ែបានចិញ្ចឹមកូនយកចិត្តទុកដាក់ណាស់កូនណាម៉ែភ័យញាក់ខ្លួនអស់ហើយនៅពេលដែលកូនរបស់ខ្លួនឈឺម្ដងម៉ែជាគ្រូបង្ហាត់បង្រៀនឲ្យកូនចេះជូននោមចេះហូបចុកចេះឆ្លៀបពាក់ហើយម៉ែបង្ហាត់បង្រៀនឲ្យកូនចេះអង្គុយចេះឈរចេះដើរចេះនិយាយជាពិសេសគឺប៉ាម៉ាក់ណាកូនណាពេលដែលកូនរបស់ខ្លួនបាននិយាយជាពិសេសប៉ាម៉ាក់នោះហើយម៉ែតែងតែម៉ែតែងតែញញឹមម៉ែតែងតែរីករាយមិនប៉ុណ្ណោះកូនអើយម៉ែតែងតែបីកូនខ្លះទៅផ្ទះអ្នកនេះទៅផ្ទះនៅនោះតែងពោលទៅសារពីកូនថាកូនរបស់ខ្ញុំឆ្លាតណាស់ពូកែណាណាកូនអើយហើយម៉ែជាគ្រូបង្ហាត់បង្វឹកគ្រប់យ៉ាងតាំងពីកូនកើតមកម្លេះម៉ែទិញរបស់របរឲ្យកូនលេងហើយម៉ែទិញនំឲ្យកូនញ៉ាំម៉ែជួយរៀបចំឧបករណ៍សិក្សាឲ្យកូនដើម្បីឲ្យកូនបានទៅរៀនទៅសូត្រឲ្យចេះដឹងដូចគេកូនអើយម៉ែជាធនាគារបើកប្រាក់ឲ្យកូនគ្រប់ពេលវេលាទាំងអស់ឲ្យតែកូនត្រូវការម៉ែតែងតែផ្ដល់ឲ្យកូនជានិច្ចហើយម៉ែជួយរៀបចំឲ្យកូនបានសុខស្រួលគ្រប់យ៉ាង
ម៉ែបានអប់រំឲ្យកូនមានកិរិយាមារយាទល្អល្អស្គាល់ចាស់ស្គាល់ទុំស្គាល់បងស្គាល់ប្អូនស្គាល់មីងស្គាល់មាស្គាល់យាយស្គាល់តាស្គាល់ពុកស្គាល់ម៉ែណាកូនណាហើយម៉ែតែងតែទូមានប្រាប់កូនគ្រប់យ៉ាងចំពោះកិច្ចការប្រចាំថ្ងៃម៉ែព្យាយាមដាស់តឿនឲ្យកូនក្រោកពេលព្រឹកម៉ែបានប្រាប់ឲ្យកូនងូតទឹកហើយម៉ែបានដុសក្អែលឲ្យកូនម៉ែសត្វសាក់ឲ្យកូនម៉ែឆ្លៀកពាក់ឲ្យកូនហើយម៉ែបានដឹកដៃកូនទៅសាលារៀនហើយម៉ែដាស់តឿនឲ្យកូនកុំនិយាយពាក្យណាអាក្រក់ណាកូនម៉ែណាម៉ែរំលឹកហើយម៉ែរំលឹកទៀតគ្រប់ពេលវេលាកូនហើយម៉ែជាអាចារ្យម៉ែជាទេវតាស្ថិតនៅក្នុងផ្ទះនិងម៉ែជាព្រំព្រមទាំងជាព្រះកូនចៅក្រាបសំពះឈ្នះអស់មាសឹកសត្រូវណាកូនណាកូនហើយកូននៅទីណាក៏ដោយកូនមិនត្រូវសាងនៅសត្រូវឡើយបើកូនជាមិត្តនឹងមនុស្សគ្រប់គ្នាមនុស្សគ្រប់គ្នាក៏ជាមិត្តនឹងកូនដែរចូលកូននឹករលឹកជានិច្ចថាមនុស្សលើផែនដីនេះបើយើងមានសត្រូវតែម្នាក់ក៏វាច្រើនណាស់ទៅហើយសម្រាប់កូនចូលកូនកុំពេញចិត្តធ្វើខ្លួនឲ្យគេស្អប់ទាំងខ្លួនឯងផងទាំងអ្នកដទៃផងកូនហើយបើអ្នកដទៃធ្វើខុសមកលើកូនចូលកូនកុំយកកំហឹងទៅទប់ទល់ឲ្យសោះណាកូនណាចូលកូនត្រូវឲ្យអភ័យហើយត្រូវសម្លឹងទៅរកនៃសេចក្តីល្អរបស់គេឲ្យបានច្រើនបើកូនមិនទាន់រកនៃសេចក្តីល្អរបស់គេមិនទាន់ឃើញទេកូនត្រូវតែអាណិតគេព្រោះគេកំពុងតែខឹងនឹងកូនស្អប់នឹងកូនមិនចូលចិត្តនឹងកូនទៅហើយកូនមានម្ដាយចូលកូនត្រូវចាំទុកថាគេមានផ្នែកបែកមិនល្អកូនកុំខ្នើសកូនត្រូវរើសរកសល្អគេមានជាប្រយោជន៍ហើយប្រកាន់ឆ្ពោះនិព្វានខុសប៉ុន្មានជាបាបគ្រោះរបស់គេកូនហើយមុននឹងម៉ែចោះចេញពីកូនមុននឹងម៉ែលើកដៃលាពីកូនចោះចេញទៅម៉ែសូមផ្ដាំផ្ញើប៉ុណ្ណឹងណាកូនណាសូមកូនទាំងអស់គ្នាពិចារណាហើយគិតគូរឲ្យបានច្បាស់លាស់ទៅកូននឹងដឹងឃើញថាអ្វីទៅល្អអ្វីទៅអាក្រក់ហេតុអ្វីបានជាម៉ែចោះចេញទៅនេះហើយជារឿងរ៉ាវរបស់ម៉ែណាកូនណាកូនហើយនេះហើយទឹកមុខរបស់ម៉ែពេលដែលម៉ែចោះចេញពីកូននោះទឹកមុខរបស់ម៉ែធ្លាប់តែស្រស់ថ្លាឥឡូវនេះណាសោកាពុនពេកជួបទុកកង្វល់សោតែទឹកភ្នែកនឹកឡើងសង្វេគយំយិចរាល់ថ្ងៃដួងចិត្តអ្នកម៉ែប្រែជាក្រៀមក្រំព្រោះជួបទុកធំងុំស្ទើរសង្ស័យកូនគ្មានយល់ចិត្តអាណិតប្រណីធ្វើបាបម៉ែថ្លៃហារតីក្រំគ្រាម៉ែណែនាំកូនមានស្ងួនមិនស្ដាប់សរសៀងម៉ែប្រាប់រៀងរាល់វេលាកូនហាក់ធ្វើឲ្យមិនស្ដីនឹកនាដើរចេញគ្រប់គ្នារឹកពីសែនយ៉ាប់ជីវិតអ្នកម៉ែខ្លាចជាស្រពោនប្រឹងទូមានកូនតែកូនមិនស្ដាប់ចង់ឲ្យកូនល្អទើបម៉ែតែងប្រាប់ប្រឹងប្រែងរៀបរាប់សូរស័ព្ទវាចាតែទេបំផុតត្រូវស្លុតស្មារតីកូនអង្គុយធ្វើឲ្យគ្មានស្ដីមេត្តាធ្វើឲ្យម៉ែយំងុំក្នុងអោរាចុកចាប់ពើផ្សាទុកខាក្រៃលែង